បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហើយគណៈពេលនេះគឺខាងក្រុមហ៊ុននីត្រាខ្ញុំបានរៀបចំម៉ាស៊ីនផលិតទឹកសុទ្ធបាទຂະຫນាត3000លីត្រនៅក្នុង1ម៉ោងបាទម៉ាស៊ីននេះគឺជាប្រភេទ VIP បងប្អូនបាទដែលយើងប្រើជាមួយនឹង Inox 304បាទមុខកាត់ខ្សែបាទក្នុងចន្លោះខាងក្រោយនេះគឺ4គ្រាប់បាទហើយយើងប្រើជាមួយនឹងទូភ្លើងនេះក៏ Inox ដែរបាទចឹងបងប្អូនអាចមើលបាននេះគឺជាសភាពម៉ាស៊ីនដែលយើងរៀបចំរួចរាល់បាទបាទហើយយើងមាន stand 3000លីត្រនេះ3គ្រាប់បាទបាទនេះក៏ក៏កំងមកជាមួយនឹងទូលាងបាទទូលាងនេះសម្រាប់លាងធុង20លីត្របាទលាងម្ដងបានមួយបាទខ្ញុំបង្ហាញពុកម៉ែបងប្អូននៅខាងក្នុងបាទនេះគឺជាច្រាស់របស់វាបាទហើយភ្ជាប់មកជាមួយនឹងទូអ៊ុត20លីត្រមួយគ្រាប់ទៀតបាទនេះគឺទូអ៊ុត20លីត្របាទហើយនេះគឺតុករៃម្ដងកន្លះលីត្រដូចរាល់ដងអញ្ចឹងបងប្អូនបាទបាទអញ្ចឹងបងប្អូនបាទបើសិនជាមានតម្រូវការចង់បានម៉ាស៊ីនដែលជាលក្ខណៈខ្នាតធំធំបាទអាចមកឈុននេះបាននេះគឺជាឈុតម៉ាស៊ីនដែលជាធុនកដាលណាបងប្អូនបាទគឺខ្នាត3000លីត្រនៅក្នុងមួយម៉ោងបាទគឺមានសមត្ថភាពខ្លាំងមែនតើបាទហើយចំពោះម៉ាស៊ីន VIP គឺយើងផ្ដោតសំខាន់ទៅលើប្រព័ន្ធការពារចំនួន6បាទអញ្ចឹងបងប្អូនបើសិនជាចង់ដឹងថាចំនួន6នេះវាមានអីគេខ្លះអាចតាក់ទងមកខាងយើងខ្ញុំបានបាទឬក៏ comment ខាងក្រោមបាទយើងក្រុមការងារយើងខ្ញុំនឹងថតជូនពុកម៉ែបងប្អូនទស្សនាតែម្ដងបាទ។